ពិតជាស្រស់ស្អាតខ្លាំងណាស់ប៉ុន្មានសន្លឹករបស់ពេជ្រសូលីកានិងគូដណ្ដឹងក្នុងថ្ងៃភ្ជាប់ពាក្យពិតជាស្រស់ស្អាតស័ក្តិសមគ្នាមែនទែនក្នុងថ្ងៃនេះពេជ្រសូលីកាបានធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលជាខ្លាំងដោយតារាស្រីរូបនេះបានភ្ជាប់ពាក្យជាមួយនឹងគូស្នេហ៍ក្រោមការអបអរសាទរនិងដឹងឮពីចាស់ទុំទាំងសងខាងយ៉ាងណាមិញបើយើងក៏លើកទៅមើលឈុតបុរាណដែលពេជ្រសូលីកានិងគូស្នេហ៍បានក្រងនៅក្នុងថ្ងៃពិសេសគឺថ្ងៃភ្ជាប់ពាក្យនិងពិសាស្លាដកស្លាកន្សែងដែលមើលទៅពិតជាស្រស់ស្អាតស័ក្តិសមគ្នាតែម្ដងដោយលោកមហាវីរៈ Makeup ដែលជាអ្នកផាត់មុខជំនាញបានធ្វើការបង្ហោះរូបភាពនិងបានសរសេររៀបរាប់ថា Congratulation Engagement Party ពិធីពិសាស្លាដកស្លាកន្សែងរបស់អូនស្រីពេជ្រសូលីកាបាយអូនអ៊ុថ្ងៃទី25ខែ10ឆ្នាំ2019មហាជនបានចូលរួមសម្ដែងនៅការអបអរសាទរនៅលើបណ្ដាញទំនាក់ទំនងសង្គមផងដែរដោយគ្រប់គ្នារងចាំដំណឹងថ្ងៃចូលរួមការរបស់អ្នកទាំងពីរឆាប់ឆាប់នេះបាននេះគឺជាដំណឹងល្អរបស់ពេជ្រសូលីកានៅថ្ងៃទី25បើខែ10ឆ្នាំ2019គឺតារាស្រីវ័យក្មេងរូបនេះចូលរួមការហើយក៏អស់មន្ទិលផងដែរសម្រាប់ពេជ្រសូលីកាដែលថារូបនាងធ្លាប់មានស្នេហ៍ជាមួយនឹងលោកនីកូក៏ប៉ុន្តែតាមពិតទៅរូបនាងបានស្រឡាញ់គ្នាជាមួយនឹងបារម្ភម្នាក់ដែលជាកូនកាត់ចិនមិនមែនជាលោកនីកូនោះទេចំណែកថ្ងៃចូលរោងការច្បាស់លាស់នោះគឺមិនទាន់ដឹងឡើយទេដែលនេះគ្រាន់តែជាពិធីភ្ជាប់ពាក្យតែប៉ុណ្ណោះបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តពិតជាគួរឲ្យអាសូរខ្លាំងណាស់តារាជើងចាស់ខ្មែរធ្លាក់ខ្លួនលក់នំតាមថ្នល់សន្សំលុយបង់ផ្ទះជួលហើយលក់នៅក្នុងមួយថងចំណេញបានតែ7000រៀលតែប៉ុណ្ណោះបងប្អូនច្បាស់ជាបានស្គាល់ហើយតារាជើងចាស់ម្នាក់គឺអ្នកស្រីគង់ប៊ុនសុនអ្នកស្រីគឺជាតារាសម្ដែងម្នាក់ដែលតែងតែដើរតួជាម្ដាយនិងតួជាអ្នកក្រនៅក្នុងខ្សែភាពយន្តក៏ដូចជាវីដេអូបទចម្រៀងផ្សេងៗជាច្រើនទៀតហើយបើយើងក៏លើកទៅមើលជីវភាពរបស់អ្នកស្រីនៅក្រៅឆាកវិញគឺវាមិនខុសទៅក្នុងសាច់រឿងឡើយគឺលំបាកខ្លាំងណាស់ជីវិតនៅក្រៅពីសិល្បៈគឺអ្នកស្រីគង់ប៊ុនសុនត្រូវឆ្លៀតលក់នំកាត់យកអត្រាដើម្បីដោះស្រាយជីវភាពនិងបង់ថ្លៃផ្ទះជួលគេផងដែរគួរបញ្ជាក់ផងដែរថាអ្នកស្រីគង់ប៊ុនសុនប្រកបមុខរបរលក់នំនេះជាង1ឆ្នាំទៅហើយដោយលក់នៅតាមផ្លូវ271ក្រោយធនាគារ ANZចំណែកឯថ្លៃផ្ទះជួលស្ត្រីមេម៉ាយកូន3វ័យ65ឆ្នាំរូបនេះជួលគេមួយខែ90ដុល្លារបើយើងក៏លើកទៅមើលការងារសិល្បៈរបស់អ្នកស្រីវិញតម្លៃខ្លួនរបស់អ្នកស្រីគឺมันបានថ្លៃឡើយនៅក្នុងមួយថ្ងៃទទួលបានត្រឹមតែ15ទៅ50ដុល្លារតែប៉ុណ្ណោះយ៉ាងណាមិញបើទោះបីជាចំណូលរបស់អ្នកស្រីហាក់បីដូចជាមិនកាក់កបក៏ដោយក៏ប៉ុន្តែអ្នកស្រីមិនរៀតថយនោះទេបើទោះបីជាពេលខ្លះគេហៅអ្នកស្រីទៅថតយូរយូរម្ដងក៏ដោយក៏អ្នកស្រីសប្បាយចិត្តខ្លាំងណាស់ព្រោះវាគឺជាក្តីស្រឡាញ់ប្រសិនបើមានបងប្អូនណាចង់ជួយឧបត្ថម្ភឬក៏ផលិតកម្មណាមានបំណងហៅអ្នកស្រីប៊ុនសុនថតអាចទាក់ទងតាមរយៈលេខទូរស័ព្ទ098 44 48និង58បាននេះគឺជាភាពលំបាកនិងភាពវេទនានៅក្រៅវិស័យសិល្បៈរបស់តារាជើងចាស់រូបនេះ
ហើយបងប្អូនមួយចំនួនធ្លាប់បានឃើញតាមរយៈខ្សែភាពយន្តបែបអប់រំជាពិសេសទៅទៀតនោះតួអង្គអ្នកម្ដាយដែលក្រីក្រគឺតែងតែបង្ហាញវត្តមានរបស់តារាជើងចាស់រូបនេះហើយជីវិតនៅក្រៅឆាកវិញក៏មិនខុសគ្នាប៉ុន្មានដែរដែលមើលទៅគឺពិតជាលំបាកខ្លាំងដោយទទួលបន្ទុកមើលកូនចំនួន3នាក់ទាំងខ្លួនគ្មានស្វាមីមើលថែបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Style News